ទី3នៅសាធារណរដ្ឋបារាំងស្របតាមសំណួរដែលបានសួរមកខ្ញុំឲ្យបកស្រាយនៅចំណុចមួយដែលតាក់ទងនឹងការដួលរលំរបបសាធារណរដ្ឋទី4ហើយថ្ងៃនេះខ្ញុំនឹងបន្តពន្យល់អត្ថាធិប្បាយអំពីមូលហេតុសំខាន់សំខាន់មួយចំនួនដែលឈានឲ្យរបបសាធារណរដ្ឋទី4ដួលរលំប៉ុន្តែមុននឹងចូលដល់ការបកស្រាយនៅការដួលរលំនៃរបបសាធារណរដ្ឋទី4ខ្ញុំនឹងបន្តនិយាយអំពីដើមកំណើតនៃរបបសាធារណរដ្ឋទី4បន្តិចសិនតាមពិតបើយើងនិយាយអំពីទម្រង់រដ្ឋធម្មនុញ្ញនៃរបបសាធារណរដ្ឋទី4របស់បារាំងវាគឺជាទម្រង់រដ្ឋធម្មនុញ្ញនៃរបបសាធារណរដ្ឋទី3ដែលបានស្លាប់រួចបាត់ទៅហើយកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ1941នៅពេលដែលកងទ័ពអាល្លឺម៉ង់បានចូលមកលុកលុយប្រទេសបារាំងនៅក្នុងសម័យនៃសង្គ្រាមលោកលើកទី2ហើយបារាំងបានចុះហត្ថលេខាចុះចាញ់លើកងទ័ពអាល្លឺម៉ង់នៅថ្ងៃទី22មិថុនា1941អញ្ចឹងថ្ងៃនេះគឺជាថ្ងៃដែលធ្វើឲ្យរបបសាធារណរដ្ឋទី3របស់បារាំងត្រូវបានបញ្ចប់ជាស្ថាបនាប៉ុន្តែនៅពេលក្រោយសង្គ្រាមលោកលើកទី2បញ្ចប់បារាំងគឺជាប្រទេសមួយក្នុងចំណោមប្រទេសសម្ព័ន្ធមិត្តដែលបានឈ្នះសង្គ្រាមអញ្ចឹងបារាំងបានមកដឹកនាំប្រទេសឡើងវិញហើយពេលនោះគឺមានការប្រជែងគ្នាយ៉ាងខ្លាំងរវាងលោកសាដេហ្គោលជាមួយនឹងមន្ត្រីដែលលោកសាដេហ្គោលចង់បានអំណាចបែបប្រធានាធិបតីដោយសហរដ្ឋអាមេរិកប៉ុន្តែពួកមន្ត្រីចង់បានអំណាចបែបសាធារណរដ្ឋទី3ដែលបានស្លាប់ទៅហ្នឹងហើយហើយសូមបញ្ជាក់ថារបបសាធារណរដ្ឋទី3គឺជារបបមួយដែលវាផ្ដល់អំណាចខ្លាំងក្លាបំផុតទៅឲ្យសភាសភាជាអ្នកជ្រើសតាំងប្រធានាធិបតីនិងនាយករដ្ឋមន្ត្រីហើយអ្នកដែលកាន់អំណាចបង្កើតរដ្ឋាភិបាលដឹកនាំប្រទេសគឺនាយករដ្ឋមន្ត្រីតែស្ថិតក្រោមការឃ្លាំមើលរបស់សភាឯប្រធានាធិបតីគ្រាន់តែជាអំណាចកិត្តិយសតែប៉ុណ្ណោះគ្មានអំណាចទូលំទូលាយទេអញ្ចឹងហើយបានជាលោកសាលីគូបានចាក់ចេញពីរដ្ឋាភិបាលចម្រុះមួយនេះទៅបង្កើតគណៈបកថ្មីមួយទៀតហើយគណៈបកថ្មីដែលលោកសាលីគូបង្កើតគឺគណៈបកប្រមុខដំប្រជាជនបារាំងដែលប្រជាជននេះបានគ្រប់គ្រងលោកសាលីគូយ៉ាងខ្លាំងតែម្ដងចំណែកឯរបបសាធារណរដ្ឋទី3ដែលបានដួលរលំហ្នឹងវាបានចាប់កំណើតឡើងវិញនៅឆ្នាំ1946តាមទម្រង់រដ្ឋធម្មនុញ្ញរបស់របបសាធារណរដ្ឋទី3ប៉ុន្តែគេមិនដាក់ឈ្មោះថារបបសាធារណរដ្ឋទី3ទេគេដាក់ឈ្មោះថារបបសាធារណរដ្ឋទី4ហើយអារបបសាធារណរដ្ឋទី4ហ្នឹងវាគឺជាសាធារណរដ្ឋទី3សុទ្ធសាធតែម្ដងប៉ុន្តែគ្រាន់តែគេមិនឲ្យលេខទី3ដោយសារទី3វាបានស្លាប់បាត់ទៅហើយអញ្ចឹងគេដាក់ឈ្មោះថាទី4ទៅប៉ុន្តែទម្រង់អ្វីទាំងអស់វាគឺជារបបទី3សុទ្ធសាធតែម្ដងហើយនៅឆ្នាំ1947សភាបានតែងតាំងប្រធានាធិបតីមួយគឺលោកវ៉ាន់សាំងអូរីយ៉ូនជាប្រធានាធិបតីទី1ហើយនៃរបបសាធារណរដ្ឋទី4ហើយបណ្ដាថ្ងៃនេះយើងត្រូវដឹងថាមូលហេតុសំខាន់សំខាន់ដែលធ្វើឲ្យរបបសាធារណរដ្ឋទី4ដួលរលំដោយសារតែការចាប់កំណើតនៃរបបនេះវាចាប់កំណើតនៅឆ្នាំ1947ជាឆ្នាំដែលចាប់ផ្ដើមកំណើតនៃសង្គ្រាមត្រជាក់ឬជាសង្គ្រាមបច្ចេកមនុស្សកម្ពុជាសេរីនិងកុម្មុយនីសរវាងអាមេរិកនិងសូវៀតដែរចំណុចទី1ចំណុចទី2ការបែកបាក់នៅក្នុងរដ្ឋាភិបាលមានន័យថានៅក្នុងរបបសាធារណរដ្ឋទី4មានការបែកបាក់ដោយសារតែពួកកុម្មុយនីសបានដើរចេញពីរដ្ឋាភិបាលសូមបញ្ជាក់ថារបបសាធារណរដ្ឋទី4ហ្នឹងគឺជារបបមួយដែលបង្កើតរដ្ឋាភិបាលមកពីគ្រប់ចំណុចគណៈបកហើយក៏មានគណៈបកកុម្មុយនីសដែរប៉ុន្តែនៅពេលនេះគណៈបកកុម្មុយនីសបានដើរចេញពីរដ្ឋាភិបាលដោយសារតែបញ្ហាសង្គ្រាមនៅឥណ្ឌូចិនសង្គ្រាមនៅឥណ្ឌូចិនគឺជាសង្គ្រាមមួយដែលធ្វើឡើងរវាងបារាំងជាមួយនឹងយួនជាមួយនឹងវៀតណាមអញ្ចឹងពេលនោះហើយគឺជាសង្គ្រាមនៅបៀមានភួលពេលនោះបារាំងបានបើកការវាយប្រហារទៅលើពួកកុម្មុយនីសដែលដឹកនាំដោយហូជីមិញហើយពេលនោះហើយដែលពួកកុម្មុយនីសនៅក្នុងរដ្ឋាភិបាលសាធារណរដ្ឋទី4ហ្នឹងបានចោទរដ្ឋធម្មនុញ្ញនិងចោទរដ្ឋាភិបាលសាធារណរដ្ឋទី4ថាប៉ុនប៉ងកំទេចពួកកុម្មុយនីសអញ្ចឹងពួកគេបានដើរចេញពីរដ្ឋាភិបាលដែលធ្វើរដ្ឋាភិបាលជាប់គាំងស្ងៀមតែម្ដងនេះគឺជាកត្តាទី2កត្តាទី3តាក់ទងនឹងផែនការម៉ាសាល់របស់អាមេរិកដែលអាមេរិកលូកដៃជួយ
ដល់របបសាធារណរដ្ឋទី4ដែលពួកកុម្មុយនីសចោទថាសហរដ្ឋអាមេរិកគឺជាប្រទេសសេរីហើយបារាំងមិនចង់ងាកទៅរករបបសេរីរបស់កុម្មុយនីសទេងាកទៅរករបបសេរីរបស់អាមេរិកទេអញ្ចឹងហើយបានជាពួកកុម្មុយនីសមានការប្រឆាំងទៅនឹងរបបសាធារណរដ្ឋទី4ហើយបញ្ហាមួយទៀតលោកសាតិគូដែលបានចាក់ចេញពីរដ្ឋាភិបាលចម្រុះទៅបង្កើតគណៈបកថ្មីគឺគណៈបកប្រមូលផ្ដុំប្រជាជនបារាំងហើយបានធ្វើការវាយប្រហារមកលើរបបសាធារណរដ្ឋទី4ថាជារបបមួយដែលបង្កើតជាសភាបកតែម្ដងអញ្ចឹងវារងការច្រានហើយអ្វីដែលសំខាន់មួយទៀតគឺការងើបឡើងទាមទារឯករាជ្យនៃបណ្ដាប្រទេសក្រៅអាណានិគមនៃដំណាក់កាលក្រោយសង្គ្រាមលើកទី2ជាពិសេសគឺវិបត្តិនៅអាល់សេរីតែម្ដងដែលអូសបន្លាយរហូតដល់ឆ្នាំ1962ទើបវិបត្តិអាល់សេរីត្រូវបានដោះស្រាយបញ្ចប់អញ្ចឹងខ្ញុំសូមបញ្ជាក់ឡើងវិញថាមូលហេតុដែលធ្វើឲ្យរបបសាធារណរដ្ឋទី4ដួលរលំដោយសារតែកត្តាសំខាន់សំខាន់ចំនួន4កត្តាទី1ដោយសារតែរបបហ្នឹងកើតឡើងចំពេលឆ្នាំកំណត់នៃសង្គ្រាមជាដែរទី2ដោយសារការបែកបាក់ពួកបកពួកកុម្មុយនីសនៅក្នុងជួររដ្ឋាភិបាលនៅក្នុងរបបសាធារណរដ្ឋទី4ទី3ដោយសារការងើបឡើងរបស់ប្រជាជនដែលគ្រប់គ្រងលោកសាតិគូនៅតាមតំបន់ជនបទប្រឆាំងនឹងរបបសាធារណរដ្ឋទី4ទី5គឺដោយសារតែបណ្ដាប្រទេសក្រៅអាណានិគមបានងើបឡើងទាមទារឯករាជ្យដែលធ្វើឲ្យរដ្ឋាភិបាលធ្វើការអត់ចេញហើយគាំងស្ងៀមតែម្ដងនេះហើយគឺជាមូលហេតុសំខាន់សំខាន់ដែលឈានឲ្យរបបសាធារណរដ្ឋទី4បារាំងដួលរលំនៅឆ្នាំ1958